ពីមិត្តអ្នកតាមដានទូរទស្សន៍សំទោសភេកខ្មែរអមតៈរបស់យើងខ្ញុំជាទីគោរពជាទីរាប់អានបាទភេកខ្មែរអមតៈយើងខ្ញុំពេលនេះយើងចាប់ផ្ដើមផ្សាយពីនិយាយបញ្ហានយោបាយបងប្អូនព្រោះខ្ញុំសាក់លបងជាច្រើនដងហើយប៉ុន្តែជាវាអត់ចូលខ្ញុំមិនដឹងមកពីហេតុអីទេបងប្អូននឹងតែមិនអីទេថ្ងៃនេះខ្ញុំមានវិធានបទ2ខ្ញុំចង់និយាយពីបញ្ហាដែលជាបណ្ឌិតយងសង្ឃកុមារនឹងដែលជានាយកគណៈបកមូលដ្ឋានដែលចុះចូលនយោបាយជាមួយគណៈបកប្រជាជនហើយនឹងវិធានបទទី2ទៀតចង់និយាយពីសេដ្ឋកិច្ចនៅកម្ពុជាដែលហ៊ុនសែនបានកំណត់ថវិកាជាតិនៅឆ្នាំ2023នឹងឡើងរហូតដល់10,000បាទមានន័យថា what billion អញ្ចឹងបងប្អូនវាខ្លះជាមក what billion បាទ10,000ដុល្លារសហរដ្ឋអាមេរិក10,000លានដុល្លារសហរដ្ឋអាមេរិកបាទបាទនឹងមុននឹងខ្ញុំហើយបន្ទាប់មកយើងមាននិយាយពីរឿងពីនេះពីនោះបាទនិយាយពីនេះពីនោះវិបញ្ហាពីនេះពីនោះនៅក្នុងប្រទេសកម្ពុជាយើងដែលមានរឿងពីបញ្ហាផ្សេងផ្សេងដូចជាមន្ទីរពេទ្យស្រុកខ្មែរដូចខ្ញុំធ្លាប់មានឮរឿងមានរឿងអីមានរឿងកើតឡើងដោយសារអ្នកឆ្លងទន្លេមិនធ្វើឲ្យគ្រោះថ្នាក់កាត់អីខុសមិនបងប្អូនអាហ្នឹងយើងតិចទៀតចាប់យើងគ្នាបាទឥឡូវយើងនិយាយពីបញ្ហាយើងសង្កមាបន្តិចដើម្បីគាត់ទៅចោះចូលជាមួយគណៈបព្វជិជនហើយយល់លេះរឿងចោតថាស្អីណាលោកប្រធានសំរងស៊ីមិនមែនជាអ្នកនយោបាយប្រជាធិបតេយ្យទេហ្នឹងអានេះជាលេះរបស់គណៈបព្វមូលដ្ឋានហ្នឹងគណៈបព្វមូលដ្ឋានយើងសង្កមាហ្នឹងតាំងពីដើមមកដូចគ្មានបំណងដូចថាបង្កើតគណៈបកនេះគឺដើម្បីទាញបំបែកសម្លេងគណៈបកសង្គ្រោះជាតិតាមខ្ញុំដឹងគណៈបកនេះបង្កើតឡើងកាលពីប្រហែលឆ្នាំមុនប្រហែលដូចឆ្នាំខ្ទង់ក្នុងឆ្នាំ2015អញ្ចឹងនៅរយៈពេលដែលគណៈបកសង្គ្រោះជាតិឡើងសម្លេងខ្លាំងដែលមានគេកោគាំទ្រខ្លាំងគឺគណៈបកមូលដ្ឋាននេះបង្កើតឡើងអួតតាំងខ្លួនយកលោកបណ្ឌិតកែមលីធ្វើជាស្ថាបនិកអញ្ចឹងដើម្បីបង្កើតឡើងដើម្បីគិតទីប្រជាធិបតេយ្យគឺគោលបំណងរបស់គេគឺគណៈបកនេះគឺជាអាយ៉ងរបស់ហ៊ុនសែនដល់បណ្ដាមកបងប្អូនពីព្រោះអ្វីដែលគេបង្កើតហ្នឹងគឺចង់បំបែកសម្លេងគណៈបកសង្គ្រោះជាតិតាំងពីពេលហ្នឹងមកលោកបដលគណៈបកសង្គ្រោះជាតិគេរំលាយហើយតែគណៈបកនឹងនៅតែប្រកាសចូលឈ្មោះបោះឆ្នោតឃុំសង្កាត់ឯជាមួយគេដើម្បីដណ្ដើមដល់ពេលគណៈបកនឹងដែលថាគ្មានសម្លេងអ្វីសោះឥឡូវរហូតមកដល់ឆ្នាំ2022នេះកាលពីមុននឹងការបោះឆ្នោតឃុំសង្កាត់នឹងគេហើយគេបានចូលមកចង់បរូបរួមគ្នាជាមួយគណៈបកភ្លើងទៀនហើយនឹងគណៈបកប្រមាណទៀតដើម្បីបំរូបរួមគ្នាអញ្ចឹងគឺចង់មកបំបែកសម្លេងទៀតដោយកាលពីឆ្នាំ2007ហ្នឹងគឺចង់បំបែកសម្លេងរបស់គណៈបកប្រជាជនទៀតប៉ុន្តែហេតុផលមិនអាចសម្រុះសម្រួលចូលរួមជាមួយគេបានឥឡូវគឺថាអស់ល្បិចប្រើមិនដឹងជាប្រើល្បិចអីទៀតគឺចោះចូលជាមួយគណៈបកប្រជាជនម្ដងហើយយល់លេះជារឿងអីទៅជួយខាងកសិកម្មខាងអីកាពិតផេះទេបងប្អូនហ្នឹងជារឿងមិនសមហេតុផលទេពីរឿងបញ្ហានយោបាយនៅប្រទេសកម្ពុជាយើងបញ្ហាការដឹកនាំរបស់ក្នុងរបបហ៊ុនសែននេះយើងកុំនិយាយពីបញ្ហាថាយោអ្នកមានចំណេះចេះដឹងតើយោអ្នកចំណេះចេះដឹងពីឋានសួគ៌មកពីឋានទេវតាមកក៏វាមិនអាចធ្វើអីកើតឡើងដែរពីព្រោះនយោបាយស្រុកខ្មែរគឺដឹកនាំដោយមនុស្សម្នាក់គឺដឹកនាំដោយហ៊ុនសែនគឺហ៊ុនសែនជាមនុស្សល្ងង់ខាងក្រសួងទាំងអស់ហ្នឹងមុននឹងធ្វើអ្វីៗគឺត្រូវស្ដាប់បញ្ជាហ៊ុនសែនហ៊ុនសែនឲ្យធ្វើមិនធ្វើបានបើហ៊ុនសែនមិនឲ្យធ្វើមិនបានទេអានេះវាមិនជាបញ្ហាលើនៅលើប្រព័ន្ធអ្នកដឹកនាំមិនជាបញ្ហាអ្នកមានចំណេះ
ឬក៏អ្នកអត់ចំណេះទេគឺជាបញ្ហារបស់គេហៅថាប្រព័ន្ធឬថា the system ការដឹកនាំរបស់ប្រទេសហ្នឹងវាអត់មានប្រព័ន្ធត្រឹមត្រូវគឺជាប្រព័ន្ធពុកលួយជាប្រព័ន្ធនយោបាយគណៈបកឯកបកតែមួយអញ្ចឹងហ្នឹងហើយខ្ញុំចង់និយាយចឹងជាប្រព័ន្ធវាចង់យើងចង់ដាក់មនុស្សដែលចំណេះចេះដឹងពីណាមកក៏វាមិនអាចឡើងទៅរួចបានដែរកំណាច់ទៅរួចដែរពីព្រោះប្រព័ន្ធដឹកនាំជាប្រព័ន្ធដឹកនាំរបបកុម្មុយនីសជាប្រព័ន្ធដឹកនាំផ្ដាច់ការវាមិនបញ្ហានឹងអ្នកចេះឬក៏អ្នកមិនចេះហ៎យើងសង្ឃកុមារនេះយើងយកទៅដាក់តើអាចជួយឲ្យបានដល់បញ្ហាកសិកម្មហ្នឹងយើងគិតមើលក្នុងប្រទេសកម្ពុជាយើងសពថ្ងៃនេះវាមិនខ្វះទេអ្នកចេះពីបញ្ហាខាងកសិកម្មខាងធ្វើហ្នឹងគឺបញ្ហាវាគឺជាប្រព័ន្ធដឹកនាំវាពុកលួយអញ្ចឹងជាបញ្ហាដែលហ៊ុនសែនគឺដឹកនាំក្រមការត្រួតត្រារបស់យួនម្ល៉េះនយោបាយកសិកម្មហ្នឹងវាទៅរួចវាទៅអត់រួចទេពីព្រោះគេអត់រស់ទីផ្សារឲ្យដូចជាមន្ត្រីថ្មីដែលទៅម្លងនេះគេចេញសារប្រាប់ប្រជាជនថាមុននឹងបង្កប្រព័ន្ធកសិកម្មអីមុនធ្វើអីឲ្យត្រូវស្វែងរកទីផ្សារមុនតើប្រជាជនណាទៅអាចស្វែងរកទីផ្សារបានបងប្អូនវាមានតែពួកមន្ត្រីអត់ហ្នឹងទេដែលស្វែងរកទីផ្សារឲ្យប្រជាជនជើងបាននៅបានគ្នាមានទីផ្សារហើយបានគ្នាប្រកបរបរកសិកម្មគ្នាអាចលក់បានចំណេញប៉ុន្តែមន្ត្រីហ៊ុនសែនទាំងអស់ហ្នឹងគឺមិនអាចទោះបីមានចំណេះចេះដឹងប៉ុណ្ណាក៏មិនអាចធ្វើឲ្យអ្វីបានតាមទាំងអំពើចិត្តដែរគឺយើងត្រូវក្រមស្ដាប់តាមបញ្ជាហ៊ុនសែនដឹកនាំរហូតបាទស្ដាប់តាមបញ្ជាហ៊ុនសែនបើសិនយើងធ្វើប្រឆាំងនឹងគណិតហ៊ុនសែនគឺហ៊ុនសែនដកចេញដូចជារដ្ឋមន្ត្រីក្រសួងកសិកម្មមុនអញ្ចឹងគឺដោយសារមិនស្ដាប់ហ៊ុនសែនគឺដោយសារបិទទីផ្សារយួនមិនអោយយួននាំចូលគឺមានរឿងហើយពីព្រោះហ៊ុនសែននេះការដឹកនាំប្រទេសហ៊ុនសែនគឺក្រោមការគំនាបរបស់យួននេះបាទយួនវាបញ្ជាយួនវាអោយធ្វើតាមវាយួនវាមិនអោយលក់មិនអោយមានតម្លៃអីវៃទាំងអស់អ្វីដែលប្រជាជនកសិករខ្មែរយើងដែលដាំដុះបាននៅប្រទេសកម្ពុជាវាបថោកតម្លៃដូចជាតម្លៃអង្ករអញ្ចឹងបងប្អូនសម័យនេះជាសម័យកំពុងមានសង្គ្រាមអញ្ចឹងពិភពលោកកំពុងតែខ្វះស្បៀងហើយអង្ករខ្មែរយើងគឺជាប់ចំណាត់ថ្នាក់លេខ1ទៀតនៅការនៅក្នុងប្រទេសថៃប៉ុន្តែហេតុអីបានជាយើងគ្មានទីផ្សារហេតុបានជាអង្ករយើងថោកគឺកន្លែងហ្នឹងហើយដែលជានយោបាយក្រមការដឹកនាំរបស់ហ៊ុនសែនហ្នឹងគឺក្រមគំនាបរបស់យួនយួនវាបន្ថោកអញ្ចឹងវាចាប់ដើមបន្ថោកឲ្យអង្គរខ្មែរយើងចុះថោកអញ្ចឹងដល់ពេលថោកដល់កម្រិតទៅវាចាប់ដើមប្រមូលទិញយកទាំងអស់វាទិញយកវាចេញមកលក់ក្រៅប្រទេសវាចំណេញវាកន្លែងហ្នឹងហើយដែលជាសេដ្ឋកិច្ចរបស់ខ្មែរយើងងើបរួចទេបងប្អូនបើយើងមិនព្រមងើបទៀមទាដេញពួកផ្ដាច់ការដេញពួកយ៉ងយួននឹងចេញពីប្រទេសកម្ពុជាយើងគឺมันអាចដឹកនាំប្រទេសបានរីកចម្រើននេះពីព្រោះពួកវានេះគឺការដឹកនាំប្រទេសកម្ពុជានឹងក្រោមគំនាបរបស់គេមិនមែនជាយើងមិនអាចចោទថាខ្មែរយើងគ្មានមធ្យោបាយខ្មែរយើងគ្មានគំនិតมันអាចដឹកនាំប្រទេសបានមិនមែនអញ្ចឹងទេគឺយើងមានចំណេះចេះដឹងគ្រប់គ្រាន់យើងអាចដឹកនាំប្រទេសបានប៉ុន្តែដោយសារតែយើងគ្មានសិទ្ធិសម្រាប់នៅជោគវាសនាប្រទេសយើងដោយខ្លួនឯងគឺគេសម្រាប់ឲ្យបាទដូចជាព្រំដែនយ៉ាងគេបើកចំហយួនចេញចូលតាមអំពើចិត្តសេដ្ឋកិច្ចខាងទីផ្សារយ៉ាងទីផ្សារកសិកម្មយួនយករបស់របរមលក់នៅស្រុកខ្មែរយ៉ាងតាមអំពើចិត្តនោះគ្មានណាហាមឃាត់គ្មានណាចាប់ទេប៉ុន្តែបើរបស់ខ្មែរយ៉ាងទៅលក់នៅស្រុកយួនអត់បានទេបងប្អូនតើតើមានការឆ្លងកាត់ពីឈ្មោះកណ្ដាលពីពួកអាមន្ត្រីពុកលួយហ្នឹងបានចេញបានវាធ្វើដល់ពេលណាប្រជាជនកសិករយើងប្រមូលផលបានអញ្ចឹងវាធ្វើជាដូចអត់មានទីផ្សារអញ្ចឹងវាធ្វើឲ្យចាល់ជញ្ពេញអាហ្នឹងវាដើម្បីឲ្យផលិតផលដែលយើងប្រជាជនកម្ពុជាយើងធ្វើបានហ្នឹងវាឲ្យចាល់ខ្លាំងដើម្បីឲ្យចុះថោកបាទដល់ពេលចុះថោកដល់កំណត់ថោកដូចថា
ដូចថាថោកគ្មានកំណត់ដល់កម្រិតរបស់វាវាចាប់ដើមឈ្មោះវាដល់ទិញវាវាប្រកាសថាអូអានេះលក់អឺដូចអង្គរអញ្ចឹងក្រសួងកសិកម្មគេប្រកាសឲ្យតម្លៃ1គីឡូលក់ប្រមាណ1000ប្រមាណអញ្ចឹងដល់ពេលពួកអាឈ្មោះវាមកទិញវាលួចទៀតបងប្អូនវាលួចវាឲ្យតម្លៃទៀតនៅក្រោមតម្លៃទៀតក្រោមអាការប្រកាសរបស់ក្រសួងកសិកម្មហ្នឹងប្រកាសថា1000ជាងដល់ពេលពួកឈ្មោះវាដើរទិញប្រមូលទិញកសិផលពីប្រទេសកម្ពុជាបងប្អូនប្រជាពលរដ្ឋយើងវាបញ្ចុះថោកទៀតអាហ្នឹងជាការកេងប្រវ័ញ្ចចំណេញពីលើបងប្អូនប្រជាពលរដ្ឋយើងថែមទៀតបាទអាហ្នឹងហើយជាបញ្ហាដឹកនាំរបស់ហ៊ុនសែនសពថ្ងៃគឺគេធ្វើអញ្ចឹងគេគៀបសង្កត់ឲ្យបងប្អូនខ្មែរយើងមិនឲ្យងើបរួចទេបងប្អូនមិនឲ្យយើងមានសមត្ថភាពរោគប្រាក់ចំណេញបានមិនឲ្យយើងលូតលាស់រីកចម្រើនគេឲ្យយើងនៅក្រនៅខ្វះខាតសពបែបយ៉ាងហ្នឹងគឺកុំឲ្យយើងមានគណិតអីណាគិតពីរឿងរំដោះជាតិគិតអីគេឲ្យយើងគិតតែពីរឿងរោស៊ីចំនួនជួញដូររោបាយហូបប្រចាំថ្ងៃយ៉ាងទៅគេមិនឲ្យយើងគិតអ្វីវិញឆ្ងាយក្រៅវានឹងពីព្រោះបើសិនជាយើងមានទីផ្សារល្អអូខេយើងមានប្រាក់ចំណេញច្រើនយើងមានការរីកចម្រើនមនុស្សយើងគឺឲ្យតែមានប្រាក់ឲ្យតែមានអីចំណូលយើងខ្លួននៅគ្រប់គ្រាន់មនុស្សយើងគឺសង្វាតការរៀនសូត្រសង្វាតស្វែងរកចំណេះចេះដឹងហើយបើសិនជាមនុស្សយើងខ្លាចជាមនុស្សដែលមានចំណេះចេះដឹងគ្រប់គ្រាន់យើងចេះពិភាក្សាយើងចេះយើងមើលឃើញនៅទាំងវើអក្រក់របស់រដ្ឋាភិបាលហ្នឹងឯងបាទវាធ្វើយើងអាចមើលឃើញទាំងវើអក្រក់របស់រដ្ឋាភិបាលហើយយើងអាចតស៊ូអាចងើបមកប្រឆាំងអីចឹងធ្វើឲ្យពួកវាពិបាកតបតល់ហើយពីព្រោះពួកកុំនេះផ្ដាច់ការនេះវាខ្លាចណាស់ប្រជាជនចេះដឹងវាខ្លាចណាស់ប្រជាជនងើបបាទបើសិនជាប្រជាជនយើងដែលស្ងប់ស្ងាត់វាគៀបសង្កត់បានគឺវាសប្បាយចិត្តណាស់បើសិនជាប្រជាជនចេះដឹងច្រើនប្រជាជនហ៊ានងើបតស៊ូមតិប្រជាជនហ៊ានងើបប្រឆាំងជាមួយវាគឺវាអត់សប្បាយចិត្តវាខ្លាចវាភ័យបារម្ភឡើយបានជាការដឹកនាំរបស់ហ៊ុនសែនសពថ្ងៃនេះនៅក្នុងប្រទេសកម្ពុជាឃើញវាបង្ក្រាបយើងរហូតអ្វីវាអត់ឲ្យយើងមានភាពយុត្តិធម៌ដូចជាកម្មករនាការវើលអញ្ចឹងឲ្យតែយើងងើបមកតវ៉ារឿងអីកុំថាឡើយមនុស្សច្រើនតែ2 3អ្នក4 10អ្នកក៏វាចេញមកក្រាបវាវិញទប់ស្កាត់ដែរពីព្រោះវាភ័យហ្នឹងបងវាភ័យហ្នឹងបងប្អូនពីព្រោះបើសិនជាវាបណ្ដោយវាមិនទប់ស្កាត់វាមិនគំរាមកំហែងវាមិនចាប់ទេអាបញ្ហាងើបតស៊ូប្រឆាំងហ្នឹងវានឹងរីកដុះដាលធំឡើងធំឡើងវាធ្វើឲ្យពួកវាឈឺក្បាលខ្លាំងណាស់ឡើយអានេះដោយថានយោបាយពួកកុំនេះអញ្ចឹងវាថាកុំមើលងាយថារឿងតូចតាចឬតូចតាចរឿងឬក៏រឿងធំគេថាឲ្យតែមានព្រឹត្តិការណ៍ឯកាឡើងគឺវាមកក្រាបមុនវាមកឲ្យយើងរីកធំដុះដាលបានណាស់នេះអានេះជាតង្វើពួកអង្គមនេះគេដឹកនាំចឹងពីព្រោះវាខ្លាចជាងគេគឺកម្លាំងប្រជាជនរួបរวมគ្នាចឹងយើងដូចឧទាហរណ៍ថាយុវជនបរិស្ថានប្រមាណនេះដែលចែកកដាស់លិខិតខិតប័ណ្ណជូនដល់បងប្អូនជីវរដ្ឋឲ្យទៅលេងកោះកំក្រៅអីចឹងដើម្បីថែរក្សាបរិស្ថានឃើញពួកវាភ័យព្រួយបារម្ភវាខ្លាចបញ្ហាហ្នឹងវាទុះធំឡើងធំឡើងគេវាទប់ស្កាត់វាធ្វើបាបយុវជនបន្តទៀតបាទយេសគ្រីស្ទនាកាអរគុណដែលបានចូលមើលបាទចូលរួមក្នុងហ្នឹងពួកផ្ដាច់ការវាចង់ឲ្យប្រជាជនវាឲ្យពលរដ្ឋងងខ្លៅខ្លាចមានប្រឆាំងរដ្ឋាភិបាលបាទត្រឹមត្រូវហ្នឹងឯងពួកផ្ដាច់ការពួកកុំនេះវាដឹកនាំអញ្ចឹងវាដឹកនាំឲ្យប្រជាជនលោកងខ្លៅយើងបើប្រជាជនចេះដឹងគឺវាមិនអាចគ្រប់គ្រងបានវាព្រោះហេតុអីបានវាធ្វើអញ្ចឹងវាដឹងថាទង្វើពួកវាហ្នឹងគឺទង្វើខុសវាទង្វើខុសឆ្គងវាទង្វើអំលោកអំណាចទង្វើពួកវាជាទង្វើប្លន់អំណាចវាប្លន់អំណាចម្ល៉េះវាមិនឲ្យប្រជាជនណាមានចំណេះចេះដឹងឯងហើយប្រទេសមួយដែលប្រជាជនក្រីក្រប្រជាជនល្ងង់អត់មានចំណេះចេះដឹងប្រទេសហ្នឹងហើយជាប្រទេសដែលទុនខ្សោយបំផុតជាប្រទេសដែលទុនខ្សោយបំផុតអាចនឹងមានព្រឹត្តិការណ៍កើតឡើងថ្ងៃណាមួយមិនខានពីព្រោះដល់
បើសិនជាការដឹកនាំរបស់វាវាប្រឈមមុខខ្លាំងធ្វើឲ្យប្រជាជននៅថាទាល់ច្រកខ្លាំងនិងមានការផ្ទុះបះបោឡើងបាទប្រជាជននឹងងើបឡើងខ្ញុំជឿថាថ្ងៃណាមួយប្រជាជនយើងប្រជាជនខ្មែរយើងងើបឡើងពីព្រោះការដឹកនាំរបស់វាកាន់នៅអាក្រក់ទៅជាមួយថ្ងៃទៅមួយថ្ងៃអាក្រក់ទៅវាអត់មានអីថាទូទាររីចម្រើនរីចម្រើនជាងមុនហើយវាពួកវាចេះតែអួតថាប្រទេសសន្តិភាពមានសេរីភាពអត់មានច្បាំងអត់មានសង្គ្រាមប្រទេសនីមួយមួយប្រទេសរីចម្រើនវាមានសំខាន់ដែលយើងចេះប្រកាសថាអូប្រទេសសន្តិភាពឯងសហរដ្ឋអាមេរិកគេសន្តិភាពរាប់រយឆ្នាំគេដែរប្រកាសថាអរគុណសន្តិភាពឯងគេមិនដែលធ្វើអញ្ចឹងគេមិនដែលធ្វើអញ្ចឹងមកអ្វីដែលគេគិតគូគឺគួយគូទៅបញ្ហាសេដ្ឋកិច្ចបញ្ហាប្រជាជនរបស់គេគឺគេបណ្ដោះបណ្ដាលប្រជាជនរបស់គេគេឲ្យប្រជាជនគេរៀនគេជួយប្រជាជនគេឲ្យខំសិក្សាឲ្យមានចំណេះចេះដឹងដល់ពេលថាប្រទេសដែលមានប្រជាជនមានចំណេះចេះដឹងច្រើនហ្នឹងបានជាប្រទេសគេរីកចម្រើននេះគេប្រទេសគេក្លាយទៅជាមហាអំណាចធំក្នុងពិភពលោកបាទអឺសំដៅបងប្អូនមាននៅនេះក្នុងពិភពលោកចឹងបាទចឹងហើយលើកខ្ញុំចង់មកនិយាយពីរឿងស្អីប្រធានគណៈបកកម្មាធិការនយោបាយគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកបណ្ឌិតយងសាំកុមារនឹងអ្នកណែនាំពាក្យគណៈបកនេះគឺលោកលឹកសុធាបានប្រកាសចុះចូលជាមួយគណៈបកប្រជាជនកម្ពុជាក្នុងបំណងដើម្បីចូលរួមអភិវឌ្ឍវិស័យកសិកម្មបាទកសិកម្មប្រទេសកម្ពុជាយើងគឺថាប្រជាជនខ្ញុំអាចនិយាយថា 70-80% គឺប្រកបមរបរកសិកម្មក្នុងការដឹកនាំរបស់ហ៊ុនសែន30-40ឆ្នាំមកតើហ៊ុនសែនបានយកចិត្តទុកដាក់ពីបញ្ហាកសិកម្មប្រទេសបងប្អូនយើងគិតមើលបើសិនជាប្រទេសយើងអត់មានការរីកចម្រើនលូតលាស់ក្នុងវិស័យឧស្សាហកម្មទេគឺត្រូវបន្តឹងសមត្ថភាពគឺបញ្ហាកសិកម្មនេះទី1បញ្ហាកសិកម្មហើយយើងប្រឹងយើងឧទាហរណ៍ថាប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលរីងខែក្តៅជាងរីងស្ងួតដល់ពេលខែភ្លៀងនោះភ្លៀងទឹកជន់លិចលង់មិនអាចធ្វើបានប៉ុន្តែបើសិនជាយើងមានមេដឹកនាំដោយគតិបណ្ឌិតមេណាដោយពួកវាអួតសិតបណ្ឌិតមួយមួយសិតគតិបណ្ឌិតគតិបណ្ឌិតក៏ពិតពួកវាសិតគតិហ្នឹងសិតពួកល្ងងដែរបើយើងមិនបាច់ធ្វើអីទូទាំងប្រទេសហ្នឹងយើងគ្រាន់តែជីកបន្លាយដូចចំនួនខ្មែរក្រហមយើងបងប្អូនខ្មែរក្រហមវាអាចធ្វើទំនប់បន្លាយទប់ទឹកដើម្បីធ្វើស្រែប្រាំងធ្វើបានប៉ុន្តែចំនួនខ្មែរក្រហមគឺវាធ្វើបាបសម្លាប់មនុស្សវាប្រើកម្លាំងមនុស្សឲ្យធ្វើការអត់បាយអត់ទឹកធ្វើឲ្យយើងស្លាប់ប៉ុន្តែសម័យនេះទៅហើយគឺបច្ចេកវិទ្យាជឿនលឿនណាស់ហើយយើងខ្លាចទៅជាប្រទេសសេរីយើងមានការជំនួយពីអន្តរជាតិយើងអាចទិញគ្រឿងចក្រគ្រឿងអេសហ្នឹងមកធ្វើជាទំនប់បឡាយដើម្បីទប់ទឹកទុកឲ្យប្រជាជនធ្វើស្រែធ្វើកសិកម្មខេត្តនីមួយៗអាចបែងចែកជាផលិតផលខេត្តនេះដាំខាងនេះខេត្តនេះខាងស្រូវខេត្តនេះខាងអញ្ចឹងហើយប្រទេសកម្ពុជាយើងគឺតាំងពីមានសន្ធិសញ្ញាទីក្រុងប៉ារីសមកសហរដ្ឋអាមេរិកហើយនៅខាងប្រទេសអឺរ៉ុបគឺគេជួយផ្ដល់ទីផ្សារឲ្យបាទឲ្យតែយើងមានផលិតផលអ្វីដែលយើងធ្វើបានយើងអាចយកមកលក់ក្នុងស្រុកគេទាំងអស់ដូចជាស្រូវអង្ករដំណាំពោតសណ្ដែកអីសពបែបយ៉ាងទាំងអស់ហ្នឹងដែលយើងអាចដាំដុះបានណាយើងអាចយកមកលក់នៅស្រុកគេបានយើងមិនបាច់ចាំត្រូវការឧស្សាហកម្មរោងចក្រអីប្រមាណនេះយើងប្រកបតែរបរកសិកម្មក៏យើងរស់ស្រួលដែរបងប្អូនយើងមិនបាច់ចាំធ្វើឲ្យវេទនាដល់ដល់ឋានហ្នឹងប៉ុន្តែអត់ទេបងប្អូនការដឹកនាំរបស់ពួកគេសពថ្ងៃនេះគឺវាបន្តៀបបន្ថោកក៏របរកសិកម្មរបស់បងប្អូនយើងធ្វើយ៉ាងហោចវាជំរុញឲ្យយើងទៅធ្វើការរោងចក្រដែលបង្កើតបើកនៅស្រុកខ្មែរហ្នឹងគឺថៅកែសឹងតែ 100% សិតរបស់ចិនទាំងអស់រោងចក្រចិនទាំងអស់ដែលមកបើកនៅស្រុកខ្មែរយើងអញ្ចឹង
ហេតុអីបានជាខ្មែរយើងយើងអួតសិទ្ធិមានមហាមានអសិទ្ធិច្រើនមានអុកញ៉ាច្រើនមានលុយម្នាក់ម្នាក់រាប់រយលានដុល្លារយើងដែលឃើញពួកអុកញ៉ាហ្នឹងមានបង្កើតជារោងចក្រអីបង្កើតការងារឲ្យបងប្អូនប្រជាជនខ្មែរយើងធ្វើទៅអត់ទេអត់មានទេបងប្អូនឃើញពួកអុកញ៉ាហ្នឹងវារស់ស៊ីតើជួញដូរលក់ដីកាប់ដើមឈើលក់សង់ផ្ទះសង់អីហ្នឹងគឺមុខរបរអស់វាតែប៉ុណ្ណឹងមុខរបរពួកវាគឺមុខរបរដែលរស់ស៊ីដើមគឺជាមុខរបរដែលប្លន់ដីប្រជាពលរដ្ឋប្លន់ដីប្រជាពលរដ្ឋប្លន់ទ្រព្យសម្បត្តិជាតិប្លន់រ៉ែប្លន់អីហ្នឹងដើម្បីលក់ពួកពុកអញ្ញាអស់វាហ្នឹងមិនមែនជាអុកញ៉ាដែលមានការរៀនសូត្រដែលមានការបណ្ដុះបណ្ដាលពីប្រទេសដែលមានជំនាញយើងមករៀនដូចជាការបើករោងចក្រជាផលិតវត្ថុនេះជាផលិតរបស់ផ្សេងផ្សេងដើម្បីឲ្យប្រទេសយើងរីកចម្រើនមានការងារធ្វើឲ្យប្រជាពលរដ្ឋធ្វើអត់ទេបងប្អូនអត់មានទាំងអស់ពូអុកញ៉ាអស់ពូរបស់វានោះវាមានដោយសារកັບប្រៃឈើលក់ជីរ៉ែជីភ្នំកុះអីឥឡូវឃើញយើងឃើញក្នុងបណ្ដាញ Facebook បងប្អូនដូចនៅខាងភ្នំមរ៉ាល់ខ្ញុំមិនដឹងនៅខេត្តណាដូចជាកំពង់ស្ពឺកំពង់ធំអញ្ចឹងបងប្អូនភ្នំមរ៉ាល់ហ្នឹងគេក្រុមហ៊ុនចិនទៅជីកកោះថ្មឃើញយើងឃើញថ្មយើងលក់មកពួកវាអញ្ចឹងពួកវាមានដោយសារលក់ទ្រព្យសម្បត្តិជាតិអស់ហ្នឹងវាអត់មានកម្មវិធីអីដែលដើម្បីធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនដល់មានការងារធ្វើឲ្យប្រជាជនធ្វើអត់មានទាំងអស់អ្វីដែលវាធ្វើគឺបំផ្លាញជាតិទាំងអស់បាទបំផ្លាញជាតិហើយបញ្ហារោងចក្រចិននឹងដូចគ្នាបងប្អូនចិនវាមករោស៊ីបើករោងចក្រស្រុកខ្មែរនេះមិនមែនតែវាចង់មកបើកទេគឺដោយសារខ្មែរយើងគឺមានការអនុគ្រោះពន្ធ EBA របស់អឺរ៉ុបហើយនិង GDP របស់សហរដ្ឋអាមេរិកនឹងហើយដែលយកមកលក់នៅក្នុងប្រទេសមកក្នុងសហរដ្ឋអាមេរិកនិងអឺរ៉ុបហ្នឹងគេអត់ដកពន្ធវាធ្វើឲ្យចំណេញខ្លាំងហើយទី2ទៀតដែលការ labor គឺប្រាក់កម្រៃផ្លាក់កម្រៃឈ្នួលកម្មករនៅប្រទេសកម្ពុជាយើងវាថោកបាទវាថោកហើយវាបង្ខំប្រជាជនកម្មករយើងឲ្យធ្វើការបន្ថែមម៉ោងដោយគ្មានការប្រាក់ឧបត្ថម្ភអីផ្សេងផ្សេងនោះទេគឺវាជំរុញឲ្យយើងធ្វើការខ្ញុំឃើញកម្មករយើងធ្វើការកាត់ដេរនៅរោងចក្រកាត់ដេរគឺធ្វើការវេទនាបងប្អូនមើលគឺយើងអាចប្រៀបធៀបទៅគឺប្រៀបបាននឹងគេថាខ្ញុំកញ្ញាគេដាច់ថ្លៃគឺគ្មានការដូចគ្មានពេលម៉ោងសម្រាប់គ្មានពេលម៉ោងបាយអីដូចមិនច្បាស់លាស់ដូចមានអា policy ច្បាស់លាស់បងប្អូនដូចនៅក្នុងសហរដ្ឋអាមេរិកនេះយើងធ្វើការរងចាក់គេដោយគេមាន policy មានម៉ោងសម្រាប់មានអីសពបែបយ៉ាងដល់ពេលយើងហួសដល់ពេលថ្ងៃឈប់សម្រាប់អញ្ចឹងយើងទៅធ្វើការមានគឺមានបន្ថែមម៉ោងគេហៅ overtime ហ្នឹងមានប្រាក់ឈ្នួលកម្រៃហើយខ្ល้ายជា1កន្លះឬ1ជា2អីចឹងបងប្អូនអាហ្នឹងប៉ុន្តែបើនិយាយពីកម្មករនៅស្រុកខ្មែរយើងដូចអត់មានសំណាងអញ្ចឹងទេបាទបងប្អូនហ្នឹងគ្រីស្ទនាកាខ្ញុំសង្ឃឹមថ្ងៃណាមួយជីវរខ្វែនឹងហ៊ានក្រោកឈរប្រឆាំងក្រុមពួកបដិការកុំឲ្យជាជនបាទហ្នឹងគ្រីស្ទនាកាខ្ញុំក៏សង្ឃឹមដូចគ្នាហ្នឹងថ្ងៃណាមួយប្រជាជនខ្មែរយើងនឹងក្រោកឈរទាំងអស់គ្នាទាំងក្នុងទាំងក្រៅដើម្បីផ្ដួលពួកបដិការអស់ហ្នឹងបាទពួកអាមេដឹកនាំបដិការហ្នឹងពីព្រោះយើងគិតមើលវា30 40ឆ្នាំមកហើយបាទគឺអត់មានអីរីកចម្រើននេះបាទអឺខ្ញុំឡាយម៉ោងនេះប្រហែលដូចជាជន់មនសិការបាទជន់មនសិការមកហើយវាអាចបំបែកបាទខ្ញុំសូមនិយាយបន្តិចទៀតខ្ញុំនឹងបញ្ចប់ប៉ុណ្ណឹងចុះបាទខ្ញុំមិនចង់និយាយវាឆ្ងាយខ្ញុំមិនចង់ឲ្យជន់ក្រុមទូទួលមនសិការដើម្បីយើងមិនចង់មានការប្រណាំងប្រជែងជាមួយគ្នាពីព្រោះក្រុមមនសិការនឹងខ្ញុំខ្មែរអមតៈនេះគឺដូចជាអាចនិយាយថាជាសព្វនភាពបាទសព្វនភាពមួយយើងធ្វើការរួមគ្នាដើម្បីគោលដៅរបស់យើងដល់ជន់បដិការតាមមុខគាត់បាទយើងក៏មានការប្រកួតប្រជែងរឿងឈ្នះចាញ់រឿងអីអ្វីទាំងអស់ខ្ញុំគ្រាន់តែបង្កើតเพจមួយយើងឲ្យមានเพจឲ្យច្រើនទីដើម្បីវាយជន់បដិការគឺគោលដៅយើងតែមួយបាទបងប្អូនអត់មានការប្រឆាំងគ្នាទាំងអស់បាទនឹងនឹងបញ្ហារឿងយងសង្កមានឹងខ្ញុំចង់និយាយតែប៉ុណ្្នឹងទេពីព្រោះ
វាបញ្ហាការដឹកនាំស្រុកខ្មែរយើងវាមិនបញ្ហាទៅលើការមនុស្សចេះដឹងឬក៏មនុស្សមានចំណេះគឺបញ្ហាគឺប្រព័ន្ធដឹកនាំវាពុករលួយបាទប្រព័ន្ធដឹកនាំជនផ្ដាច់ការទៅបើយើងចេះយ៉ាងណាក៏ដោយគឺយើងមិនអាចទៅប្រើគំនិតវិជារបស់យើងដែលយើងចេះនឹងទៅប្រើបានគឺយើងត្រូវស្ដាប់តាមគេបាទហ្នឹងហើយបងប្អូនហ្នឹងហើយខ្ញុំបញ្ចប់តែប៉ុណ្ណឹងសោះពីព្រោះយើងខ្ញុំបានធ្លាក់ view ហើយបងប្អូនយើងអត់សូវ view ខ្ញុំអ្នកមើលមិនសូវច្រើនផងដល់ពេលគេរត់ទៅមើលមនសិការអស់ឥឡូវវាកាន់តែតិចទៅបាទហ្នឹងហើយខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងសិនពីព្រោះ